សូមជូនរឿងខ្មោចចង់ហូបប៊ីយ៉ាសូមលំអរកាយគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់រឿងបែបអបិយជំនឿជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយករឿងពិតដ៏ចម្លែកមួយចែកជូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់កំសាន្តកុំឲ្យខាតពេលយូរអញ្ជើញលោកអ្នកតាមដានស្ដាប់ជាមួយខ្ញុំដោយមេត្រីនិងកូនត្រីសួស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះពិសិដ្ឋគឺជាអ្នករស់នៅក្នុងទីក្រុងភ្នំពេញកាលពី 5-6 ឆ្នាំមុននេះខ្ញុំបានបបួលមិត្តភក្តិមួយក្រុមទៅដើរលេងបោះតង់នៅនឹងឆ្នេរសមុទ្រមួយប៉ុន្តែខ្ញុំសូមមិនបញ្ចេញឈ្មោះទីតាំងឡើយក្រោយពេលបបួលមិត្តភក្តិរួចសរុបសមាជិកទាំងអស់ទៅគឺមាន8នាក់ដែលក្នុងនោះគឺមានទាំងប្អូនប្រុសរបស់ខ្ញុំម្នាក់ផងដែរថ្ងៃកំណត់មកដល់ពួកយើងក៏នាំគ្នាធ្វើដំណើរចេញទៅដោយម៉ូតូមួយគ្រឿងត្រូវជិះគ្នា2នាក់ហើយពេលទៅដល់គោលដៅក៏ឃើញថាម៉ោង6ជាងទៅហើយពួកយើងខ្លះក៏នាំគ្នារៀបចំអស់តង់ខ្លះទៀតក៏នាំគ្នាកាយដីខ្សាច់រួចដាក់ស្រាបៀរខ្លះសេជាមួយនឹងទឹកកកដែលបានទិញមកតាមផ្លូវហើយមិត្តខ្លះទៀតក៏បានទៅរកមែកឈើងាប់ងាប់មកបង្កាត់ភ្លើងដើម្បីអាំងសាច់ហើយបន្ទាប់ពីសាច់ឆ្អិនល្មមបានហូបប៊ីយ៉ាក៏ត្រជាក់ល្មមពួកយើងក៏អង្គុយជុំគ្នានឹងទាញប៊ីយ៉ាម្នាក់មួយដបយកមកគាត់ជុលលើកទី1ផឹកបានម្នាក់មួយក្រេបមិត្តខ្ញុំម្នាក់ក៏បានស្ទុះក្រោកឡើងនឹងស្រែកហៅមិត្តទាំងអស់ទៅថតរូបជុំគ្នាបន្ទាប់ពីថតរូបបាន 4-5 ប៉ុស្តពួកយើងក៏នាំគ្នាទៅអង្គុយផឹកវិញតែអ្វីដែលនឹកស្មានមិនដល់គឺប៊ីយ៉ានៅក្នុងដបរបស់ខ្ញុំបែរជាបាត់អស់រលីងគឺនៅតែសម្បកដបទៅទេប៉ុណ្ណោះហើយមិនមែនតែខ្ញុំឡើយមិត្តម្នាក់ដែលហៅគេទៅថតរូបមុនហ្នឹងក៏បាត់ប៊ីយ៉ាអស់ពីដបដូចគ្នាឃើញដូចមិនសូវទំនងម្នាក់ៗក៏គិតដល់ពពួកផ្លូវងងឹតភ្លាមរួចខ្ញុំក៏ប្រាប់ប្អូនប្រុសរបស់ខ្ញុំឲ្យគាស់ប៊ីយ៉ាមួយដបទៀតហើយនឹងយកសាច់មួយចំណិតយកទៅដាក់សែនឲ្យគេក្បែរនឹងគល់ឈើមួយមិនឆ្ងាយពីវងផឹកស៊ីរបស់ពួកយើងឡើយបន្ទាប់ពីដាក់សែនឲ្យគេរួចពួកយើងក៏បន្តផឹកនិងច្រៀងរាំយ៉ាងសប្បាយរីករាយបន្ទាប់ពីផឹកអស់ប៊ីយ៉ាពួកយើងក៏គិតថានឹងនាំគ្នាចូលគេងប៉ុន្តែមុននឹងគេងខ្ញុំក៏បានបបួលគ្នាទៅមើលប៊ីយ៉ាដែលដាក់សែននោះចង់ដឹងថាមានអ្វីប្រែប្រួលឬក៏អត់ព្រះអើយអ្វីដែលធ្វើឲ្យពួកយើងភ្ញាក់ផ្អើលគឺប៊ីយ៉ានៅក្នុងដបបាយជាបាត់អស់រលីងគ្មានសល់សំបីតែមួយដំណក់ចំណែកឯសាច់ខ្លែមក៏បាត់ទៅដែរពួកយើងបានមើលមុខគ្នាដោយអារម្មណ៍ងឿងឆ្ងល់ខ្លាំងមែនទែនព្រោះគិតថានៅម្ដុំនឹងប្រកាសជាមានពពួកអមនុស្សមែនហើយបើថាជាសត្វក៏វាអាចស៊ីត្រឹមតែសាច់ខ្លែមប៉ុណ្ណោះមិនដល់ថ្នាក់ផឹកទាំងប៊ីយ៉ាទៀតនោះទេបើថាវាកំពប់ក៏មិនត្រូវព្រោះដបក៏មិនបានដួលរលំអ្វីដែរតែយ៉ាងណាពួកយើងក៏បានសម្រោះសម្រួលគ្នាដោយនិយាយថាយើងមិនធ្វើអ្វីគេគេក៏នឹងមិនធ្វើអ្វីយើងដែរហើយណាមួយយើងក៏បានសែនឲ្យគេរួចទៅហើយប្រកបជានឹងមិនមានបញ្ហាអ្វីកើតឡើងនោះទេណាមួយដែលសារស្រវឹងស្រឿងស្រឿងផងពួកយើងក៏នាំគ្នាចូលគេងតែម្ដងទៅដោយដែលអ្នកទាំងអស់គ្នាធ្លាប់ដឹងស្រាប់ហើយតែមានផឹកគឺប្រកបជាមាននោមមិនខានក្រោយពីគេងលក់បានមួយសន្ទុះធំខ្ញុំក៏ភ្ញាក់ឡើងមកវិញដោយសារតែឈឺនោមនឹងឯងនិយាយពីតង់របស់ខ្ញុំគឺវាមានបង្អួចហើយខ្ញុំក៏បានបើកចំហបង្អួចនឹងដែរដើម្បីកុំឲ្យស្អុះស្អាប់ខ្លាំងពេកព្រោះពេលដែលទៅនឹងពួកយើងមិនមែនទៅខែត្រជាក់ឡើយដល់ពេលបើកភ្នែកបំរុងនឹងក្រោកទៅនោមខ្ញុំស្រាប់តែបានឃើញតាមបង្អួចនឹងមានខ្មោច2-3ក្បាលកំពុងតែឈរជុំវិញតង់មិត្តរបស់ខ្ញុំដែលនៅក្បែរគ្នានោះហើយពួកវាមើលទៅពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនព្រោះមានតែមួយកំណាត់ខ្លួនប៉ុណ្ណោះអាខ្លះមានមួយកំណាត់ចង្កេះចុះក្រោមអាខ្លះទៀតមានមួយកំណាត់ចង្កេះឡើងទៅលើឃើញហើយធ្វើឲ្យខ្ញុំនេះបះរោមជ្រោងលិចនោមជ្រោចនៅក្នុងតង់នឹងតែម្ដងខ្ញុំក៏ព្យាយាមនៅសំងំគេងវិញតែគេងមិនលក់ទាល់តែសោះព្រោះតែកំពុងទប់នោមលុះមួយសន្ទុះក្រោយមក
ខ្ញុំក៏សាអើតមើលតាមបង្អួចម្ដងទៀតក៏ស្រាប់តែបាត់ក្រុមខ្មោចទាំងនោះពេលហ្នឹងទើបខ្ញុំដាស់ប្អូនឲ្យជួយជូនចេញទៅក្រៅដើម្បីនោមលុះដល់ព្រឹកឡើងពួកយើងក៏រៀបចំអីវ៉ាន់ចាក់ចេញពីទីនោះត្រឡប់ទៅភ្នំពេញវិញស្មានថាអស់អីលែងជួបហេតុការណ៍លងបន្លាចទៀតហើយប៉ុន្តែវាមានតែដូចការគិតឯណាពេលកំពុងតែជិះម៉ូតូតាមផ្លូវខ្ញុំស្រាប់តែមានអារម្មណ៍ថាស្រេកទឹករួចខ្ញុំក៏ប្រាប់ប្អូនដែលកំពុងតែជិះពីក្រោយថាជួយមើលទៅខាងមុខផងក្រែងលោឃើញគេលក់ភេសជ្ជៈនិងអាលឈប់ទិញផឹកមួយសន្ទុះក្រោយមកប្អូនរបស់ខ្ញុំក៏ប្រាប់ថានៅខាងមុខមានរទេះគេលក់កាហ្វេមួយអ្វីដែលចម្លែកគឺខ្ញុំមិនបានឃើញរទេះកាហ្វេដោយតែប្អូនបានប្រាប់ឡើយមិនដឹងថាខ្លួនខ្ញុំនេះត្រូវខ្មោចលងឬក៏ប្អូនខ្ញុំត្រូវខ្មោចលងទេតែយ៉ាងណាខ្ញុំក៏មិនបានឈប់ដែរគឺបន្តជិះទៅមុខទាំងស្រេកទឹកតែម្ដងហើយចាប់ពីត្រឹមនោះទៅរហូតដល់ភ្នំពេញគឺខ្ញុំបានទន្ទេញធေါ်ដែលចេះបន្តិចបន្តួចនិងរំលឹកគុណឪពុកម្ដាយជាប់មាត់រហូតតមកខ្ញុំក៏ផ្អាកដើរលេងបោះតង់មួយរយៈទើបតែប្រមាណឆ្នាំចុងក្រោយនេះទេដែលខ្ញុំចាប់ផ្ដើមដើរបោះតង់វិញតែក៏មិនបានជួបរឿងហេតុចម្លែកអ្វីទៀតដែរបើជួបទៀតប្រហែលលះបង់ការដើរលេងផ្សងព្រេងនឹងចោលទាំងស្រុងហើយចុងក្រោយក៏សូមជូនពរមិត្តអ្នកស្ដាប់ទាំងអស់ជាពិសេសអ្នកចូលចិត្តបោះតង់សូមឲ្យជួបតែរឿងល្អហើយក៏សូមឲ្យប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរព្រោះយើងអាចនឹងជួបមនុស្សមិនល្អសត្វមិនល្អហើយនឹងខ្មោចមិនល្អផងដែរ